ឥឡូវគេថាមកអាន comment អូននេះមួយគឺគាត់និយាយថាចូលចិត្តស្ដាប់សំឡេងចាយជេចាអរគុណអូនហើយចាយមកនិយាយថ្ងៃហ្នឹងគឺថាតែសារតែចាយអាសាឃើញ comment អញ្ចឹងដែរប៉ុន្តែចាយអរគុណហើយដែលបានចូលចិត្តការជេរបស់ចាយតែធ្វើឲ្យចាយមានកម្លាំងចិត្តជេគេបន្តទៀតប៉ុន្តែឥឡូវគឺថាចាយអត់សូវហ៊ានជេគេទេអូនអើយដោយសារតែមានអ្នក comment ជេចាយវិញហ្នឹងណាគេថាចាយហ្នឹងបកកាយជេបកកាយអីចឹងទៅតែតែគេអត់ដឹងទេតែចាយជេលេងជេអីចឹងណាអ្នកដែលគេមិនដឹងពីចាយគេថាចុយមីខ្ទើយនេះថ្ងៃអីក៏បកកាយជេគេសបើម៉ែអងអីតិចជេអីតិចជេគ្មានសម្ដាប់ធ្នាប់អីសោះតែគេអត់ដឹងតែពាក្យទាំងអស់ហ្នឹងគឺចាយកំពុងតែនិយាយលេងជាមួយនឹង viewer ធ្វើមកអីអ្នកទាំងអស់គ្នាសើចអីអ្នកទាំងអស់គ្នាសប្បាយទេពាក្យជេចាយក៏គ្មានតែជេពីណាដែរហើយចាយចេះតែនិយាយលេងទៅមានអីគេមានអាយ៉ាកាឌៀវខួយមានឡានអស់មានចោលតាពាវខោកអីហ្នឹងឬក៏មានស្តិអារម្មណ៍អីហ្នឹងចាយចេះតែនិយាយទៅមូលហេតុតែថាឥឡូវហ្នឹងចាយអធិនជេគេជេអីលេងដូចមុនដោយសារតែឥឡូវចាយមានដាក់ពេជ្រ Mobile Legends CVR ឬក៏ game ផ្សេងៗដោយសារតាចាយខ្លាចតែជេគេឬក៏និយាយលេងអីចឹងទៅគេអត់ហ៊ានមកដាក់ចាយឬក៏គេថាអឺមីខ្ទើយនេះឆ្លើយអត់ជួយដាក់វាទេនិយាយទៅគឺថាមនុស្សចាយ slow ទេបានតែញញនៅក្នុងវីដេអូធ្វើឲ្យគេសើចធ្វើឲ្យគេសប្បាយហ្នឹងទេតាមពិតទៅគ្មានតកាចគ្មានតែញ៉ាស់កាឌៀវខួយអីណាស់ណាផងចឹងហើយបើថាពួកម្នាក់ឯងឃើញថាចាយនិយាយទៅវាលើសលុះឬក៏និយាយលេងអីវាថារៀងជ្រោយទៅមិនបាច់ប្រកាន់ទេដោយសារតែទាំងអស់ហ្នឹងនិយាយចឹងវាការលេងធ្វើឲ្យសប្បាយទាំងអស់គ្នាទេចឹងហើយយើងកុំប្រកាន់គ្នាច្រើនពេកណោះមកជួយដាក់ ខៀវខៀវ Mobile Legends Free Fire ឬក៏ Honor of King អីនេះគឺថាចាយមានទាំងអស់ហ្មងណា page ចាយ free 2 អ